របៀបដំឡើងនិងដំណើរការ ABA Mobile ទី1យើងចូលទៅកាន់កម្មវិធី Play Store បន្ទាប់មកវាយពាក្យ ABA Mobile ហើយចុច Search បន្ទាប់មកចុចទៅលើ ABA Mobile រួចចុច Install រងចាំវា download បន្ទាប់មកចុច Open វាជ្រើសរើសភាសារួចចុចដំណើរការជាមួយនឹង ABA រួចចុចនៅទីនេះយល់ព្រមវាយការចំនួន16ខ្ទង់របស់លោកអ្នករួចចុចបន្ទាត់វាយលេខទូរស័ព្ទរបស់លោកអ្នករួចចុចបន្ទាប់លេខកូដ4ខ្ទង់វានឹងលុតដោយស្វ័យប្រវត្តិសូមបង្កើតឬបញ្ចូល username របស់អ្នករួចចុចបន្ទាប់វាយលេខកូដ PIN 4ខ្ទង់របស់លោកអ្នករួចវាយលេខកូដ PIN 4ខ្ទង់របស់លោកអ្នកម្ដងទៀតរួចចុចបន្ទាប់អានសេចក្តីណែនាំរួចឆាច់ផ្ដើមការបង្កើត ABA ត្រូវបានជោគជ័យ